ចង់ច្រៀង ថ្ងៃហ្នឹងទៅកម្មវិធីបងបងបងហើយឃើញគាត់ប្រគំបទហ្នឹងហើយវាចាក់ដោតអីចង់ច្រៀងដែរបណ្ដោយទៅធ្វើមិនទេវាចឹងវាត្រូវដែរបាទបែដូនណាបែដូននេះបែឆ្វេងអាបទហ្នឹងមានចំណងជើងថាអស់ជំនឿជាបទចម្លងរបស់ណាំបនរតញ៉ាខ្ញុំខ្ញុំមិនដឹងខ្ញុំ appreciate ខ្ញុំសរសើរ pro ចម្រៀងឬក៏ហៅថា lyrics ដែលគាត់សរសេរហ្នឹងគឺវាល្អបាទវាចាក់ដោតតែមកនៅក្នុងអារម្មណ៍បាទហើយតែខ្ញុំអត់ appreciate ខ្ញុំអត់ទទួលស្គាល់ភ្លេងដែលគាត់យកពីគេមកធ្វើជារបស់ខ្លួនឯងហ្នឹងទេបាទយ៉ាក្មេងៗធ្វើបានហើយយើងធ្វើបានយ៉ាពេលខ្លះយើងគួរដល់ពេលដែលយើងត្រូវការផ្លាស់ប្ដូរណាណាចង់មកចម្លងមកជីវិតមកអាចងាប់ទៅមានឈ្មោះថាកំពូលអ្នកចម្លងហ្មងណាអត់មានធ្វើអីឲ្យវាមានប្រយោជន៍ដល់សង្គមជាសោះ whatever OK ឈុំនិយាយចង់ឈៀងហើយអ្នកខ្លះក៏ដឹងដែរថាខ្ញុំអ្នកខ្លះអ្នកខ្លះក៏ដឹងដែរថាខ្ញុំអត់ឈៀងបទចម្លងទេខ្ញុំ cover បទនឹងបទអង់គ្លេសខ្ញុំ cover បទបើជាអង់គ្លេសបើជាខ្មែរខ្ញុំ cover ខ្មែរតែពេលច្រើនខ្ញុំ cover បទ original របស់ខ្មែរហើយនិងអង់គ្លេស OK ឈៀងកុំនិយាយច្រើនពេកតបែ OK ដល់ពេល